ម្មរតែងអញស្រីវរដ្ឋៈកម្មរតែងអញស្រីវរដ្ឋៈក្រុមងាររបស់លោកគឺត្រឹមជាកម្មរតែងអញប៉ុណ្ណោះខុសពីមេតបមុនដែលមានក្រុមងារជាវរៈកម្មរតែងអញតាមរយៈចម្លាក់ក្បួនព្យុហយាត្រាកងទ័ពនៅលើជញ្ជាំងថែវខាងត្បូងនៃប្រាសាទអង្គរវត្តគេឃើញមានរូបកម្មរតែងអញស្រីវរដ្ឋៈគឺជាមេតបមួយរូបក្នុងរាជព្រះបាទស្រីសូរ្យវរ្ម័នទី2ដែលឈរនៅលើដំរីចម្បាំងទី14ពលគឺនៅពីមុខដំរីចម្បាំងរបស់អនកសញ្ញជុមកពីត្រៃលោកស្យបុរៈតាមរយៈក្បួនចម្បាំងដដែលនេះយើងឃើញទៀតថាកម្រៈតែងអញស្រីវរដ្ឋៈមានពាក់អាវក្រោះជាគ្រឿងការពារខ្លួនដោយដៃឆ្វេងកាន់ខែលវែងលើកបាំងពីមុខដៃស្ដាំកាន់លំពែងវែងលីលើស្មាឈរយ៉ាងស្វាហាប់ហានខ្លានៅលើដំរីចម្បាំងរបស់លោកនៅលើស្មាអាវក្រោះរបស់លោកក៏មានកូនកាំបិតស្នៀត2ដើមនិងសៀតនៅនឹងចង្កេះមួយដើមទៀតកម្រៈតែងអញស្រីវរដ្ឋៈគឺបាំងដោយខ្លោះដល់ទៅ12ឯណោះនឹងមានតុងក្អែបចំនួន2ទៀតដែលជាគ្រឿងអេសារយៈយុសបញ្ជាក់ពីឋានន្តរស័ក្តិនៅចិត្តតុងក្អែបទាំងពីរនោះក៏មានតុងសញ្ញាពីណោមួយទៀតដែរដែលមានលក្ខណៈច្បាស់ងាយស្រួលពិនិត្យមើលយោងតាមឯកសារដែលខ្ញុំទទួលបានបញ្ជាក់ដែរថាក្នុងចំណោមចម្លាក់ដែលព្រះបាទស្រីសូរ្យវរ្ម័នទី2ត្រង់ប្រជុំពលសេនានៅភ្នំសេវៈបាទនោះក៏គេឃើញមានចម្លាក់របស់កម្រៈតែងអញស្រីវរដ្ឋៈរូបនេះផងដែរប៉ុន្តែខ្ញុំពិនិត្យលើរូបចម្លាក់ប្រជុំពលនៅភ្នំសេវៈបាទនោះមើលហើយមើលទៀតតែក៏សង្កល់មិនឃើញសោះតែយ៉ាងណាកម្រៈតែងអញស្រីវរដ្ឋៈក៏មិនមែនជាមេតបធម្មតាដែរដែលហេតុលោកបាំងដោយខ្លោះដល់ទៅ12ឯណោះពលគឺច្រើនជាងមេតបមួយចំនួនឬវរៈកម្រៈតែងអញមួយចំនួនទៀតគ្រាន់តែមេតបស្រីវរដ្ឋៈមានក្រមងារត្រឹមតែកម្រៈតែងអញដោយហេតុលោកទំនងជាមិនជាប់ខ្សែស្រឡាយរាជវង្សរីឯម៉ោដំរីរបស់កម្រៈតែងអញស្រីវរដ្ឋៈមិនពាក់អាវក្រោះឡើយតែមានកាំបិតស្នៀតពាក់នឹងកមួយដើមក្នុងកិរិយាលីកងវេលើស្មាបញ្ជាដំរីឲ្យស្រុតដំណើរទៅមុខគេស្គាល់នាមរបស់លោកតាមរយៈសិលាចារឹកកា298លេខរៀងទី19ដែលមានចារថាកម្រៈតែងអញដ៏មូលៈស្រីវរដ្ឋៈប៉ុន្តែមកដល់ពេលបច្ចុប្បន្នអសរនោះបានរលុបអស់ទៅហើយដោយលោកសោកសេដេសបានផ្ដាមនិងអាននៅក្នុងឆ្នាំ1938ទើបយើងដឹងអំពីនាមរបស់លោកពលគឺដូចទៅនឹងសិលាចារឹកនៃឈ្មោះមេតបឯទៀតដែរនៅមុខដំរីចម្បាំងរបស់កម្មរៈតែងអញដល់មូលៈស្រីវរដ្ឋៈគឺមានមេតបរងជិះសេះចំនួន4រូបប្រដាប់ដោយអាវុធផ្គាក់2រូបនិងលំពែងវែង2រូបទៀតថែមទាំងបាំងដោយខ្លោះចំនួន6ទៀតផងដែរខណៈកងពលសេនាវិញប្រដាប់ដោយលំពែងដាវធ្នូព្រួញគ្រប់គ្នាពលសេនាខ្លះពាក់អាវក្រោះតែខ្លះទៀតពាក់អាវដែលជាហើយកាន់ខែលរៀងមូលកាន់ខែលវែងទៅតាមជំនាញរៀងខ្លួនកងទ័ពរបស់កម្មរៈតែងអញដ៏មូលៈស្រីវរដ្ឋៈធ្វើដំណើរពោពេញដោយភាពស្វាហាប់
តាមរយៈចម្លាក់ក្បូនព្យុហយាត្រានេះនិងតាមរយៈសិលាចារឹកកាល298លេខរៀងទី19យើងអាចសន្និដ្ឋានថាកម្រតែងអញស្រីវរដ្ឋៈក៏ដឹកនាំទ័ពចេញពីដែនដីមូលៈព្រោះមានពាក្យដ៏មូលៈនៅក្នុងសិលាចារឹកដូច្នេះទីនោះទំនងជាតំបន់ដែលលោកកាន់កាប់ត្រួតត្រាហើយបាននាំពលសេនាចេញច្បាំងតាមព្រះរាជអង្ការរបស់ព្រះបាទស្រីសូរ្យវរ្ម័នទេវៈឬព្រះបាទស្រីសូរ្យវរ្ម័នទី2នៅលើសមរភូមិតំបន់ងេអានឬខេត្តងេអាននៃអាណាចក្រដៃវៀតដោយដែលយើងបានរៀបរាប់នៅវីដេអូមុនដែលនិយាយអំពីព្រះរាជជីវប្រវត្តិសង្ខេបរបស់ព្រះបាទស្រីសូរ្យវរ្ម័នទី2យើងសង្កេតឃើញទៀតថាសេះចម្បាំងដែលកងពលសេនាប្រាជាយានជំនិះនោះគឺសតតែធំធំមមូនសំជាសេះចម្បាំងពិតមែនខណៈគ្រឿងសព្វាវុធដែលកងទ័ពខ្មែរយើងប្រើប្រាស់ក៏មានភាពចម្រុះសម្បូរបែបក្នុងនោះផ្គាក់គឺជាអាវុធដ៏សំខាន់មួយដែលកងទ័ពខ្មែរនិយមប្រើប្រាស់ក្នុងចម្បាំងផ្គាក់គឺមានច្រើនប្រភេទមានផ្គាក់សង្វាផ្គាក់ខ្វែវផ្គាក់កញ្ចែតផ្គាក់ខ្នាយជាដើមផ្គាក់ខ្លះប្រើក្នុងជីវភាពប្រចាំថ្ងៃតែផ្គាក់ខ្លះទៀតគឺជាគ្រឿងសាស្ត្រាវុធប្រើក្នុងសឹកសង្គ្រាមរបស់កងទ័ពខ្មែរនាសម័យបុរាណផ្គាក់សម្រាប់សឹកសង្គ្រាមនេះទៀតសោតក៏មានឋានានុក្រមរបស់វាផងដែរមកដល់ចំណុចនេះខ្ញុំសូមបង្ហាញដោយខ្លីថាផ្គាក់សង្វាសម្រាប់មេទ័ពដែលមានគោរមងារជាវរៈកាមរៈតែងអញឬកាមរៈតែងអញនៅចុងផ្លែផ្គាក់មានរាងកន្លាក់កន្ទុយត្រីនិងកោងងស្រួចនៅផ្នែកចុងខាងលើបុព្វបុរសមានជំនឿថាការបញ្ចុះអាគមលើផ្គាក់ក៏ដូចជាសង្វាផ្គាក់និងបង្កើនឫទ្ធានុភាពឲ្យផ្គាក់អាចកាប់កាត់ទៅលើគូសត្រូវដែលមានវិជ្ជាស្បែកកងកាប់មិនមុតដុតមិនឆេះបានព្រោះសង្វាជាគ្រឿងផ្ដាច់សីមាផ្ចាញ់ផ្ចាលទៅលើមុនវិជ្ជាស្បែកកងទាំងនោះ